បាទថ្ងៃនេះក្រសួងមហាផ្ទៃសម្រាប់សម្រេចលុបឈ្មោះអង្គការការពារបរិស្ថានមួយឈ្មោះថាអង្គការមេដាធម្មជាតិដោយពុំបានបញ្ជាក់ពូមូលហេតុជាមូលដ្ឋាននៃការសម្រេចនេះឡើយកន្លងមកអង្គការមេដាធម្មជាតិធ្លាប់បានទម្លាយព័ត៌មានជាច្រើនទាក់ទងនឹងភាពមិនប្រក្រតីក្នុងអាជីវកម្មធនធានខ្សាច់ទៅបរទេសក្នុងនោះក៏មានទិន្នន័យដែលបង្ហាញឲ្យឃើញថាកម្ពុជាបាត់បង់ប្រាក់រាប់រយលានដុល្លារសហរដ្ឋអាមេរិកនៅពីក្រោយភាពមិនប្រក្រតីទាំងនោះអង្គការមេដាធម្មជាតិក៏បង្ហាញជំហរប្តឹងទៅបណ្ដាប្រទេសពាក់ព័ន្ធមួយចំនួនដែលពាក់ព័ន្ធនឹងអាជីវកម្មខ្សាច់នៅប្រទេសកម្ពុជារួមមានប្រទេសសហបុរីនិងកោះតៃវ៉ាន់ជាដើមកាលពីដើមសប្តាហ៍នេះតុលាការខេត្តកោះកុងសម្រេចឃុំខ្លួនសកម្មជនមេដាធម្មជាតិ2រូបដាក់ពន្ធនាគារបណ្ដោះអាសន្នដោយចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិខាងរូបភាពនៃបុគ្គលអ្នកទាំងពីរត្រូវក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេសកោះកុង SEZ កោះកុងរបស់លោកអុកញ៉ាលីយ៉ុងផាត់ប្តឹងឲ្យអាជ្ញាធរឃាត់ខ្លួននៅពេលជិះទូកថតរូបនិងថតវីដេអូកប៉ាល់ដឹកខ្សាច់ស៊ីលីកា2គ្រឿងក្នុងលំហសមុទ្រនៅក្នុងទីតាំងឃុំព្រែកខ្សាច់ស្រុកគិរីសាគរខេត្តកោះកុងតាក់ទិនទៅនឹងភាពមិនប្រក្រតីនៃការនាំខ្សាច់បញ្យ៉ាងឈ្មោះខ្សាច់ស៊ីលីកាទៅកាន់ខ្សាច់សឬខ្សាច់សទៅកាន់កោះតៃវ៉ាន់ចំនួនជាង1លានតោនដែលគិតជាទឹកប្រាក់ជាង30លានដុល្លារសហរដ្ឋអាមេរិកស្ថាបនិកនៃអង្គការមេដាធម្មជាតិលោក Alex Gonzalez Davidson ជាជនជាតិអេស្ប៉ាញត្រូវរដ្ឋាភិបាលបណ្ដឹងចេញពីប្រទេសកម្ពុជាតាំងតែពីដើមឆ្នាំ2015ដោយសំអាងថាទិដ្ឋាការរបស់លោកហួសកាលកំណត់3ថ្ងៃមន្ត្រីរដ្ឋាភិបាលក៏ធ្លាប់បញ្ជាក់ថាលោកមិនអាចវិលចូលប្រទេសខ្មែរបានទេត្បិតមានឈ្មោះនៅក្នុងបញ្ជីខ្មៅអង្គការមេដាធម្មជាតិបានចុះបញ្ជីអង្គការមិនមែនរដ្ឋាភិបាលកាលពីខែកញ្ញាឆ្នាំ2013លោក Alexandro Gonzalez Davidson បញ្ជាក់ថាព្រះសង្ឃព្រំធម្មជាតិបានស្នើសុំបិទអង្គការរបស់លោកគឺដោយសារតែរងការគម្រាមកំហែងពីរដ្ឋាភិបាលលោកអាលិចឲ្យដឹងនៅថ្ងៃទី5កញ្ញាថាលោកគាំទ្រព្រះសង្ឃព្រំធម្មជាតិស្នើសុំទៅក្រសួងមហាផ្ទៃលុបឈ្មោះអង្គការមេដាធម្មជាតិចេញពីបញ្ជីនៅក្រសួងមហាផ្ទៃដើម្បីសវត្ថភាពរបស់ព្រះអង្គបាទជាបន្តទៅទៀតនេះខ្ញុំបាទភ្ជាប់ខ្សែទូរស័ព្ទតាមប្រព័ន្ធ Skype ទៅលោកអាលិចដើម្បីសាកសួរបន្ថែមអាលិចជម្រាបសួរបាទជម្រាបសួរបងបាទបាទជួបគ្នាម្ដងទៀតអាលិចនៅអេស្ប៉ាញដដែលទេពេលនេះណៃស្តាយដារ៉ាលេបាទបាទអាលិចតាមពិតម្សិលមិញខ្ញុំមានការបារម្ភខ្លះដែរអំពីថាសមាជិករបស់អង្គការមេដាធម្មជាតិនឹងត្រូវគេចាប់ខ្លួនជាបដាបដាអីចឹងទៅខ្ញុំបារម្ភថាថ្ងៃណាមួយនឹងប្រកាសជាមានការបិទអង្គការមេដាធម្មជាតិក៏ប៉ុន្តែទីបំផុតការបារម្ភរបស់ខ្ញុំនឹងដាក់ទៅជាត្រូវមែនប៉ុន្តែខ្ញុំឆ្ងល់ត្រង់ប៉ុណ្ណេះឆ្ងល់ថាគេបិទអង្គការមេដាធម្មជាតិនឹងគឺតាមសំណើរបស់ប្រគុណម្ចាស់ព្រំធម្មជាតិទៅវិញតើហេតុអីបានជាមានការសំណើពីសមាជិកខ្លួនឯងហើយសំណួរដំបូងតើប្រគុណម្ចាស់ព្រំធម្មជាតិនឹងមានតួនាទីអីដែរនៅក្នុងអង្គការមេដាធម្មជាតិរបស់អាលិចបាទតើប៉ុន្តែនៅពេលដែលខ្ញុំបានចុះបញ្ជីនៅក្នុងក្រសួងមហាផ្ទៃពាក់កណ្ដាលឆ្នាំ2013ខ្ញុំអត់មានជំរឿក្រៅពីពឹងពាក់ទៅលើសញ្ជាតិអ្នកដល់កាន់សញ្ជាតិខ្មែរពីរនាក់ព្រោះក្រសួងមហាផ្ទៃនឹងមិនអនុញ្ញាតឲ្យខ្ញុំបង្កើតអង្គការដោយខ្លួនឯងហើយក៏មិនអនុញ្ញាតឲ្យខ្ញុំឈរជើងជាប្រធានអង្គការទេអញ្ចឹងបានយើងសម្រេចចិត្តឲ្យលោកពីអងនឹងឈរជើងជាប្រធាននិងលេខារបស់អង្គការមេដាធម្មជាតិទេហើយក៏មូលហេតុដែលគេបានដែលលោកពីអងបានសម្រេចចិត្ត
ស្នើសុំលោកចៅនឹងគឺមានតែមួយគត់ទេគឺលោកពីអងត្រូវបានគម្រាមកំហែងដោយប្រព័ន្ធរយៈពេល3ឆ្នាំកន្លងមកតាំងពីខែ10 2014រហូតដល់ឥឡូវហ្នឹងហើយក៏ទ្របបានចាត់ប្រកាន់វិសជាប់ពន្ធនាគារម្ដងហើយអញ្ចឹងលើកនេះលោកពីអងបានសម្រេចចិត្តលុបការចោលហ្នឹងដើម្បីកុំឲ្យលោកជាប់ព្រះកាយនៅក្នុងពន្ធនាគារបាទអញ្ចឹងដំណើររឿងរបស់អាលិចក៏ស្តៀងដំណើររឿងខ្ញុំដំណើររឿងអង្គការមេដាធម្មជាតិក៏ស្តៀងនឹងដំណើរការរបស់អាស៊ីសេរីនៅពេលដែលអាលិចបានចេញពីប្រទេសកម្ពុជាគេអត់ចូលវិញតែខ្ញុំនឹងមានបញ្ហានឹងដែរអាស៊ីសេរីទើបនឹងប្រកាសបិទបាការិយាល័យរបស់ខ្លួននៅភ្នំពេញថ្ងៃនេះក៏មេដាធម្មជាតិដែរហើយទិសដៅដែលសំខាន់គឺដើម្បីសុវត្ថិភាពរបស់ព្រះអង្គក៏ប៉ុន្តែសំណួរបន្ទាប់របស់ខ្ញុំសូមឆ្លើយយ៉ាងខ្លីទេថាបន្ទាប់ពីការដែលបិទចលនាឬមួយអង្គការមេដាធម្មជាតិនឹងទៅចុះអ្នកដែលនៅធ្វើការរាល់ថ្ងៃនេះតើគាត់នឹងនៅតែបំពេញការងារជាអ្នកជួយឃ្លាំមើលការរំលោភបំពានទៅលើបរិស្ថានទៅលើការបូមខ្សាច់ឯនឹងតទៅទៀតបានដែរសកម្មភាពនឹងឈប់ដែរឬមួយក៏នៅតែបន្តទៀតដោយអាស៊ីសេរីបិទការអាឡៃមែនបាការីអាឡៃមែនក៏ប៉ុន្តែបុគ្គលិកទាំងអស់នៅទៅរៀបការបានសូមយ៉ាងខ្លីអាឡិចបាទតាំងពីខែ10 2014យើងបានសម្រេចចិត្តប្រកាសបដូររូបមន្តនិងយុទ្ធសាស្ត្រយើងមិនមែនធ្វើការនៅក្នុងនាមជាអង្គការតាំងពីខែតុលា2014យើងបានប្រែវិវត្តខ្លួនខ្លះទៅជាចលនាដែលមិនមែនធ្វើការបែបអង្គការទេអញ្ចឹងការសម្រេចចិត្តរបស់ក្រសួងមហាផ្ទៃនឹងគឺបិទអង្គការមេដាជំនឿចោលចេញពីបញ្ជីនឹងគឺអត់មានប៉ះពាល់តតែសោះទៅលើសកម្មភាពការងាររបស់យើងទេបន្តទៅដែររបស់បាទអរគុណអាលិចពេលវេលាខ្លីខ្ញុំបាទសូមអរគុណជំរាបលាតែប៉ុណ្ណេះថ្ងៃក្រោយជួបគ្នាអរគុណ